សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមកប្រាប់បងប្អូនតាក់ទងជាមួយនឹងរបៀបនៃការផ្ដាច់គម្រោងក្នុងប្រព័ន្ធ Cellcard តោះបងប្អូនយើងណាខ្លះដែលកំពុងតែមានបញ្ហាបញ្ចូលលុយទៅខាងក្រុមហ៊ុនកាត់អត់ដឹងមុខដឹងមាត់ណាមានថាអត់ដឹងកាត់ដោយសារយើងធ្វើអីអញ្ចឹងណាហើយមួយវិញទៀតពេលខ្លះចង់ផ្ដាច់ពីអាគម្រោងចាស់មកលេងអាគម្រោងថ្មីវិញប៉ុន្តែអត់ទាន់ចេះពីរបៀបនៃការផ្ដាច់គម្រោងរបស់ក្រុមហ៊ុន Cellcard ទេបាទអញ្ចឹងបើសិនជាបងប្អូនកំពុងតែមានបញ្ហាទៅលើការផ្ដាច់គម្រោងនៅក្នុងប្រព័ន្ធ Cellcard គឺបងប្អូនអាចមើលវីដេអូមួយនេះទៅខ្ញុំនឹងប្រាប់បងប្អូនពីមួយ step ទៅមួយ step ដើម្បីងាយស្រួលក្នុងការផ្ដាច់គម្រោងបាទអញ្ចឹងកុំឲ្យខាតពេលយើងទាំងអស់គ្នាយូរបងប្អូនចូលមកកាន់កន្លែង phone call ដើម្បីយើងធ្វើការតេហ្នឹងទៅហើយបន្ទាប់មកគឺបងប្អូនចុចតាមខ្ញុំមកអញ្ចឹងដើម្បីយើងអាចធ្វើការផ្ដាច់គ្រប់គម្រោងក្នុងប្រព័ន្ធ Cellcard បានគឺយើងចុចផ្កាយ1200ត្រង់ជ្រូកហើយចុចបញ្ជូនអញ្ចឹងវានឹងចេញឲ្យយើងជ្រើសរើសភាសាទី1បើយើង reply ទី1ជាភាសាខ្មែរទី2ជាភាសាអង់គ្លេសអញ្ចឹងអានេះខ្ញុំ reply ជាភាសាខ្មែរចោះដើម្បីងាយស្រួលក្នុងការមើលទាំងអស់គ្នាបាទអញ្ចឹងយើងយកលេខ1នេះមកសរសេរលេខ1ហើយយើងចុច reply សូមជ្រើសរើសនេះទី1រាយឈ្មោះគម្រោងទាំងអស់ដែលបានភ្ជាប់ទី2ស្នើសុំផ្ដាច់គម្រោងទាំងអស់អញ្ចឹងកន្លែងនេះគឺយើងចង់ផ្ដាច់គម្រោងទាំងអស់ទៅអត់អញ្ចឹងយើងចុចកន្លែង reply នេះមកបាទហើយយើងសរសេរលេខ2ចូលមកហើយយើងចុច reply អញ្ចឹងចំពោះអឺគម្រោងទាំងអស់វាមាន2វាមានសេវាកម្ម digital និងសេវាកម្មទូរស័ព្ទអញ្ចឹងឥឡូវយើងមកផ្ដាច់គម្រោងសេវាកម្ម digital ជាមុនសិនហើយចាំយើងមកផ្ដាច់សេវាកម្មទូរស័ព្ទជាក្រោយចានេះខ្ញុំ reply លេខ1សិនផ្ដាច់សេវាកម្ម digital មុនសិនបាទហើយយើងចុច reply មកបាទអញ្ចឹងតើអ្នកកំពុងបញ្ឈប់សេវាកម្ម digital អញ្ចឹងយើងចុចលេខ1បាទអញ្ចឹងយើង reply ហើយចុចលេខ1ដើម្បីបញ្ជាក់ថាយើងចង់ផ្ដាច់អាហ្នឹងបាទអញ្ចឹងយើងចុច reply មក OK អានេះគឺយើងផ្ដាច់សេវាកម្ម digital អញ្ចឹងបើសិនជាបងប្អូនចង់ផ្ដាច់សេវាកម្មទូរស័ព្ទម្ដងគឺយើងចុចតាមខ្ញុំម្ដងទៀតមកគឺយើងចុចផ្កាយ1200ត្រង់ជ្រូកហើយយើងចុចបញ្ជូនអញ្ចឹងវាឲ្យយើងធ្វើការជ្រើសរើសម្ដងទៀតបាទអញ្ចឹងយើងចុច reply យកភាសាខ្មែរដដែលហើយចុច reply ម្ដងទៀតអញ្ចឹងកន្លែងនេះគឺយើងស្នើសុំផ្ដាច់គម្រោងទាំងអស់យើងចុច reply យើងដាក់លេខ2គឺស្នើសុំផ្ដាច់គម្រោងទាំងអស់ហើយចុច reply ម្ដងទៀតអញ្ចឹងមិញហ្នឹងអាមុនហ្នឹងគឺយើងយកលេខ1សេវាកម្ម digital ឥឡូវយើងយើងមកផ្ដាច់សេវាកម្មទូរស័ព្ទវិញម្ដងអញ្ចឹងយើងចុច reply យកលេខ2វិញបាទយើងចុច reply មកបាទហើយវាឲ្យយើងបញ្ជាក់អញ្ចឹងយើងយកអឺលេខ1ម្ដងទៀតដើម្បីបញ្ជាក់ថាយើងចង់ផ្ដាច់សេវាកម្មទូរស័ព្ទចោលទាំងអស់បាទអឺតកតងជាមួយនឹងអ្វីដែលយើងបាន subscribe មិនមែនផ្ដាច់ប្រព័ន្ធ Cellcard ប្រើលេខលេងបានណាបងប្អូនអានេះគឺយើងផ្ដាច់គម្រោងចោលបាទកុំឲ្យវាជាអាកាត់លុយផ្ដេសផ្ដាស់ឬក៏ជាប់មួយគម្រោងចាស់ចាស់ណាដែលមិនចាំបាច់សម្រាប់បងប្អូនណាបាទជាងយើងសេលេខ1ចុចបញ្ជាក់មក reply មក OK អញ្ចឹងវានឹង processing ការស្នើសុំរបស់យើងហើយវានឹងផ្ញើសារបញ្ជាក់ថាយើងបានផ្ដាច់គម្រោងទាំងអស់ហ្នឹងហើយអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំនេះគឺមានតែប៉ុណ្ណឹងទេបងប្អូនបើសិនជាបងប្អូនបានមើលវីដេអូរបស់ខ្ញុំចប់សូមកុំភ្លេចជួយធ្វើការ Subscribe ចុច Like និងធ្វើការចែករំលែកវីដេអូមួយនេះឲ្យបងប្អូនយើងដែលគាត់អត់ទាន់ចេះពីរបៀបនៃការផ្ដាច់ប្រព័ន្ធ Cellcard ឲ្យគាត់បានចេះផងអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀត។